បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ចិនតារាលក់ឡានបាទនៅល្ងាចនេះដែរខ្ញុំបាទមានឡាន Starex CVX 09បាទពណ៌ទឹកប្រាក់មួយគ្រឿងដែលជាប្រភេទ full option ដបូលបើក2តង់បងប្អូនណាបាទឡានទៅកាត់បានមកពីម្ចាស់ដើមមកហ្នឹងបាទគាត់លក់ដូរស៊េរីថ្មីបាទចឹងសម្រាប់បងប្អូនពុកម៉ែមីងដែលគាត់ចង់បានឡាន Starex 09ហើយចង់បានឡានដែលមានការតុបតែងលេងហើយពីម្ចាស់ដើមរួចជាស្រេចបងប្អូនអាចមកមើលមួយគ្រឿងនេះមកបាទគេលេងឈ្នន់ជន់ជើងហើយអស់ហើយបាទហើយនេះ full option ទៀតបាទលក់ជូនជាពិសេសក្នុងតម្លៃធូរថ្លៃទេបងប្អូនណាដោយសារតែឡានយើងទើបតែមកដល់ហើយក៏ចង់ promotion ជូនដល់ពុកម៉ែមីងបាទអមព្រមស្រីលោកយាយលោកតាដែលនៅទីចិត្តទីឆ្ងាយក្នុងទូទាំង25ខេត្តក្រុងនៃប្រទេសកម្ពុជាដើម្បីគាត់បានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារក្តីឬក៏យកទៅប្រើប្រាស់យកទៅធ្វើអាជីវកម្មដឹកភ្ញៀវបាទខ្នាតតូចធំក្តីណាដាក់ឲ្យខាងរោងចក្រសាលារៀនក្រុមហ៊ុនក្តីក៏ដោយបាទបងប្អូនណាបាទឥឡូវយើងមើលមកជុំទឹកថ្នាំអីនៅស្រស់ស្អាតណាបងប្អូនណាបាទឡានគេប្រើថែបាទនៅបាតក្រោយជើងក្រោមអីឡើងខ្ចីល្អបាទហើយទឹកថ្នាំវិញស្មើប្រាញ់មកបងប្អូនណាសិនចង់មកជុំហ្នឹងបាទទឹកថ្នាំស្អាតបាទឡាននេះស្លាលេខភ្នំពេញវែងមាន QR code ឲ្យស្រេចបងប្អូនណា 2X2988 ណាបាទចឹងបងប្អូនមើលជើងក្រោមបាតក្រោមឡើងខ្ចីខៀវតែម្ដងបងប្អូនណាបាទនិយាយថាឡាននេះបានស្អាតខ្ចីបាទផ្លាកបាទឆ្វេងស្ដាំអីខ្ញុំថតឲ្យបងប្អូនមើលណាបាទនិយាយតាក់ទងនឹងសាច់ដែកបាតក្រោមគឺស្អាតបាទម្ចាស់គេប្រើថែណាស់ដែរបាទវានៅស្អាតប៉ុណ្ណឹងហើយតម្លៃវិញធូរថ្លៃទេបងប្អូនដែលយើងយកមករៀងធូរដែរអញ្ចឹងក៏លក់ជូនបងប្អូនភ្លាមក្នុងតម្លៃធូរដែរណាបងប្អូនណាបាទតម្លៃអីដាក់ក្រោមម្ដងជើងហ្នឹងហើយអញ្ចឹងបើសិនបងប្អូនយើងមើលហើយមានចំណាប់អារម្មណ៍ចង់បានយកទៅប្រើណាមិនថាជាលក្ខណៈគ្រួសារឬក៏យកធ្វើការអាជីវកម្មក្តីដឹកទំនិញអីណាបាទក្នុងឡានគឺស្អាតកៅអីស៊ីនមកវានៅទាំងអស់ណាបាទក្រោយកែងហ្នឹងមានប៉ះមានបុកអីទេបងប្អូនណាបាទនេះខ្ញុំថតស៊ីបឲ្យបងប្អូនមើលពីឡានហ្នឹងហើយអញ្ចឹងណាបាទហើយក្រោយនេះអីគឺនិយាយទៅមកស្អាតសមរម្យតម្លៃវិញដាក់ធូរទេបងប្អូនបាទទៅតាមឡានយើងរៀបយកមករៀងធូរដាក់ជូនបងប្អូនរៀងធូរដែរបាទហ្នឹងហើយអញ្ចឹងកង់អីថ្មីអស់ហើយ4គ្រាប់ទាំងកង់ស្គូ5គ្រាប់គឺនៅស្អាតយកទៅមិនបាច់តន់ដូរទេបាទក្លុកក្លៀតអីនៅបាទនៅសមរម្យបាទអត់មានពុកឬក៏ច្រេះអីទេបាទឡានគេប្រើលក្ខណៈគាត់ជិះគ្រួសារបដើនឹងដឹកអីវ៉ាន់ចាប់ហួយលក់ដូរតិចតួចនៅផ្ទះហ្នឹងបាទដបូលបើក2តង់បាទសម្រាប់បងស្រឡាញ់បែបបើកដបូល full option ណាមកមើលអា09ហ្នឹងមកទើបមកដល់ល្ងាចនេះទេបាទសិនបងប្អូនឃើញហើយសូមរស់រាន់បាទមកឲ្យតាន់ឡាននៅមានណាបាទហើយកុំភ្លេចជួយ like subscribe channel អ្នកមួយផងហើយចុចសញ្ញាកណ្ដឹងមួយទៀតណាបងប្អូនដើម្បីទទួលបានវីដេអូថ្មីតាន់ហេតុការណ៍ជាមួយនឹងខ្ញុំបាទផ្ទាល់ណាបាទក្នុងឡានម៉ាស៊ីនត្រជាក់ប្រអប់លេខអីគឺនៅស្អាតណាបងប្អូនណាមកអែមហ្មងបាទបងប្អូនអាចមកផ្ទាល់ធ្វើតេស្តបន្ថែមបន្ថយជាក់ស្ដែងទៀតណាបាទអញ្ចឹងតម្លៃអីខ្ញុំដាក់ឲ្យស្រេចឲ្យកុំឲ្យបងប្អូនអត់ដឹងតម្លៃថាវាមិនណាដាក់តម្លៃឲ្យល្មមមកឲ្យថតឲ្យច្បាស់នេះបាទសាច់ដែកជើងក្រោមអីនៅស្អាតខ្ចីបាទចឹងបងប្អូនយកទៅអាចជិះទាំងគ្រួសារផងហើយចំណេញយកទៅដឹកអីវ៉ាន់នៃផងបាទនិយាយទៅចំណេញណាចំណេញសម្រាប់បងប្អូនជ្រើសរើសប្រភេទ Starex បាទ09បាទ CVX 09បាទមុខក្រោយស្អាតអត់បុកអត់ប៉ះអីទេណាបាទទឹកថ្នាំនៅស៊ីនដល់ចង់មកជុំ90% បងប្អូនណានិយាយទៅវាឡាននេះគេប្រើថែបាទក្នុងតាមដៃទ្វារតួឡានអីស្អាតបាទហើយគេលេងហើយអស់ទៀតណាបាទគេលេងហើយតុបតែងហើយថែបានឡាននៅស្អាតមូលចឹងបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់កំពុងស្វែងរកប្រភេទបើកដបូល full option 09បាទដែលមានតម្លៃធូរបាទអាចមកមើលមួយគ្រឿងនេះមកទៅមកដល់ល្ងាចនេះទេណាបាទអញ្ចឹង promotion មុនចូលឆ្នាំណាបងប្អូនដែលគាត់ចង់យកទៅប្រើប្រាស់បាទជិះគ្រួសារមកមើលមកឯកសារគ្រប់ពន្ធផ្លូវឈាក
មានមក play រួចរាល់ហើយបាទយកទៅគឺប្រើតែម្ដងណាអត់បាក់រៀបចំតុបតែងទេឯកសារម្ចាស់ដើមបាទទីតាំងឡាននៅទីក្រុងភ្នំពេញលេខទូរស័ព្ទមាន3ប្រព័ន្ធណាខ្ញុំដាក់ឲ្យបងប្អូនមើលឲ្យក្នុងការតាក់ទងមកតម្លៃអីក៏ដាក់ឲ្យហើយដែរណាបាទអាចនិយាយគ្នាបានតិចតួចទៀតណាហ្នឹងខ្ញុំថតលំអិត 80% ឲ្យហើយដើម្បីបងប្អូនបានទស្សនានៅឆ្ងាយបាទបងប្អូនអាចតាមដានមើលតាមការ live ចេញផ្ទាល់នៅផ្ទះបាទខ្ញុំនឹងលំអិតធ្វើម៉េចបាន 80% ជូនបងប្អូនបាទក្នុងឡានស្អាតលើក្រោមអីណាបាទនិយាយទៅមកឡានមកទឹកនៅប៉ុណ្ណេះគឺវាល្មមបងប្អូនយកទៅប្រើប្រាស់បាទហើយនេះ full option ហើយ09ទៀតណាបាទអញ្ចឹងសាច់ដែកខ្ចីបាទក្រោមអីគឺស្អាតដូចខ្ញុំបង្ហាញជូនបងប្អូនមើលអញ្ចឹងអត់មានពុកមានច្រេះបាទមានអីទេបាទឡាននៅសមរម្យតែម្ដងណាបាទតម្លៃវិញក៏វាតាមនឹងធូរថ្លៃបាទលក់ថោកជាងឃ្លាំងធំនឹងតាមទីផ្សារនេះបាទសិនជាបងប្អូនមើលមួយគ្រឿងនេះហើយបាទមើលទៅចូលភ្នែកចាំឡើងមកមើលផ្ទាល់ទៀតទៅបាទមិនខុសពីការ live បានទេបាទហើយក្នុងក្លុកក្លៀតអីគឺអត់មានប៉ះមានបុកទេម៉ាស៊ីនអីនៅស្អាតសំណុំណាអប់លេខអីនៅអែមទាំងអស់បងប្អូនណាបាទអត់តាន់បានលាងទឹកលាងអីទេមកនេះគឺស៊ីនមកម៉ាស៊ីនអីនៅសំណុំរបស់វាទាំងអស់ចាស់ដើមគាត់ប្រើនៅពេញបាទគាត់ប្រើជីគ្រួសារផងហើយដឹកអីវ៉ៃអវ៉ាន់លក់ចាប់ហួយនឹងផងណាបាទគាត់យកនេះវាចំណេញណាបាទក៏បងប្អូនមានសមាជិកច្រើនក៏អាចជ្រើសរើសបាទជីបានគ្នាច្រើនដែរបាទណាចំណេញទាំងគេជួលទៅប៉ុនទៅភក់តាមខេត្តអីក៏បានប្រាក់ចំណូលចូលគ្រួសារមកវិញដែរណាបាទអញ្ចឹងបងប្អូនអាចចំណេញច្រើនសម្រាប់ជ្រើសរើសប្រភេទ Starex នេះបានបាទសូមបញ្ជាក់ថានេះគឺ CVX 09 full option ដបូលបើក2តង់បងប្អូនណាបាទសម្រាប់បងប្អូនមានថវិកាសមរម្យអាចជ្រើសរើសយកទៅប្រើបានណាបាទឡាននៅមកស្អាតបាទក្លុកកលៀតឆ្វេងស្ដាំនិយាយទៅទឹកថ្នាំសាច់ដៃអីនៅស្អាតខ្ចីបងប្អូនមើលតាមពីដើមដល់ចប់ហ្នឹងឃើញហើយអូខេអរគុណចាស់បងប្អូនអរគ្នាកុំភ្លេចជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីក្រោយទៀតណាបាទចាប់អារម្មណ៍រស់រាន់មកអត់តាន់ឡាននៅមានណាបាទបាយបាយ